ក្នុងនាមខ្ញុំបាទជាមន្ត្រីរាជការនិងប្រជាពលរដ្ឋមួយរូបដែលរស់នៅក្នុងខេត្តមណ្ឌលគិរីយល់ឃើញថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាវៀតណាមឡាវនេះពិតជាបានផ្ដល់ផលប្រយោជន៍យ៉ាងច្រើនទៅដល់ខេត្តដែលជាប់ព្រំដែនជាពិសេសហ្នឹងគឺខេត្តមណ្ឌលគិរីទីមួយការអភិវឌ្ឍខេត្តដែលជាប់ព្រំដែនហ្នឹងធ្វើឲ្យមានការរីកចម្រើនហើយលែងคล้ายទៅជាខេត្តមួយដែលនៅដាច់ស្រយាលជាខេត្តមួយដែលតភ្ជាប់ទៅនឹងបណ្ដាខេត្តផ្សេងៗនឹងតភ្ជាប់សេដ្ឋកិច្ចជាតិជាមួយនឹងបណ្ដាប្រទេសជិតខាងកិច្ចសហប្រតិបត្តិការអភិវឌ្ឍនៃតំបន់ត្រីកោណនេះវាធ្វើឲ្យកម្ពុជាយើងកាន់តែរឹងមាំទាំងសេដ្ឋកិច្ចនិងការការពារបូរណភាពទឹកដីជាពិសេសនឹងធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពរីកចម្រើនតាមរយៈការប្រកបរបរចិញ្ចឹមជីវិតលើវិស័យកសិកម្មកសិឧស្សាហកម្មនិងដំណាំផ្សេងៗតាមរយៈនៃការដោះដូរទំនិញគ្នាទៅវិញទៅមកជាមួយនឹងបណ្ដាប្រទេសជិតខាងនិងប្រជាពលរដ្ឋពីខេត្តមួយទៅខេត្តមួយហើយកម្ពុជារបស់យើងនេះក៏បានបោះបង្គោលរួចរាល់មួយចំនួនធំដែរនៅសល់តែមួយចំនួនតូចទេហើយក៏កម្ពុជាយើងរាជរដ្ឋាភិបាលបានធ្វើការកសាងផ្លូវដែលជាខ្សែបន្ទាត់ព្រំដែនដែលជារបងដ៏រឹងមាំសម្រាប់ការពារបូរណភាពទឹកដីបានយ៉ាងល្អប្រសើរហើយយើងខ្ញុំក្នុងនាមជាមន្ត្រីរាជការក៏ដូចជាប្រជាពលរដ្ឋសូមធ្វើការប្រឆាំងដាច់ខាតចំពោះជនអកតេដែលប្រឹងញុះញង់បំផ្លាញនៅសន្តិភាពនឹងការរីកចម្រើននឹងការអភិវឌ្ឍរបស់ប្រទេសជាតិយើងខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចំពោះកិច្ចសហប្រតិបត្តិការការអភិវឌ្ឍតំបន់ត្រីកោណនេះសូមឲ្យរាជរដ្ឋាភិបាលបន្តនឹងអនុវត្តនៅគម្រោងនេះបន្តទៅទៀតព្រោះនេះជាផលប្រយោជន៍របស់ប្រជាជននិងប្រទេសជាតិយើងទាំងមូលបាទសូមអរគុណបាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាទីគោរពនឹងជាទីស្រឡាញ់ខ្ញុំបាទឈ្មោះណយចន្ទរាមានដើមកំណើតជាជនជាតិដើមភាគតិចនៅក្នុងខេត្តមណ្ឌលគិរីក៏ជាប្រជាជនខ្មែរមួយរូបនៅក្នុងប្រទេសកម្ពុជាផងដែរសូមបង្ហាញនៅចំណាប់អារម្មណ៍តាក់ទងទៅនឹងគម្រោងប្រតិបត្តិការ CLV កម្ពុជាឡាវនិងវៀតណាមដែលកើតនៅក្នុងតំបន់ជាប់ព្រំដែនក្នុងខេត្តមណ្ឌលគិរីនេះតាមការយល់ឃើញរបស់ខ្ញុំបាទដែលជាប្រជាពលរដ្ឋមានដើមកំណើតនៅទីនេះរស់នៅជាង40ឆ្នាំហើយខ្ញុំបាទមិនដែលឃើញប្រទេសវៀតណាមឬក៏ប្រជាជនវៀតណាមមកបំពានឬក៏រំលោភសិទ្ធិប្រជាពលរដ្ឋរស់នៅក្នុងខេត្តមណ្ឌលគិរីនេះទេហើយកិច្ចសហប្រតិបត្តិការរវាងប្រទេសនិងប្រទេសគឺមានការល្អប្រសើរព្រោះយើងមានការចងក្រងដោយច្បាប់ត្រឹមត្រូវមានច្បាប់ជាតិនិងច្បាប់អន្តរជាតិដូច្នេះខ្ញុំសូមប្រឆាំងដាច់ខាតចំពោះគំនិតនៃការយល់ឃើញរបស់ជនអកតេមួយចំនួនដែលថាគម្រោងប្រតិបត្តិការ CLV កម្ពុជាឡាវវៀតណាមនេះធ្វើឲ្យបាត់បង់ទឹកដីព្រោះខ្ញុំជាសក្ខីភាពជាសាក្សីរស់ព្រោះខ្ញុំចំណាយពេលវេលាក៏ដូចជាកកើតនៅក្នុងខេត្តមណ្ឌលគិរីនេះជាង40ឆ្នាំហើយបាទជាង40ឆ្នាំហើយហើយអ្វីដែលខ្ញុំមើលឃើញគឺថានៅក្នុងខេត្តមណ្ឌលគិរីខេត្តជាប់ព្រំដែនដែលពីមុនយើងមិនទាន់មានការអភិវឌ្ឍគ្មានផ្លូវគ្មានភ្លើងគ្មានទឹកគ្មានសាលារៀនប៉ុន្តែរហូតមកដល់ពេលនេះក្រុមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងបន្តគម្រោងអភិវឌ្ឍដោយសម្ដេចបវរធិបតីហ៊ុនម៉ាណែតគឺយើងមើលឃើញថានៅក្នុងខេត្តមណ្ឌលគិរីគឺយើងមានផ្លូវមានទឹកមានភ្លើងមានសាលារៀនមានមណ្ឌលសុខភាពដែលធ្វើឲ្យប្រជាពលរដ្ឋងាយស្រួលក្នុងការរស់នៅហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺកិច្ចសហប្រតិបត្តិការរវាងខេត្តនិងខេត្តជាប់ព្រំដែនតាមរយៈការដោះដូរ
ទំនិញសេដ្ឋកិច្ចក៏ដូចជាបទពិសោធន៍ទៅលើវិស័យកសិកម្មក៏ដូចជាឧស្សាហកម្មយើងមានទំនិញនាំចេញនិងនាំចូលហើយអ្វីដែលល្អប្រសើរជាងនេះគឺថាទំនាក់ទំនងល្អរវាងប្រទេសនិងប្រទេសហើយបើនិយាយដាច់ដោយឡែកគឺរវាងខេត្តនិងខេត្តជាប់ព្រំដែនក៏ដូចជាប្រជាពលរដ្ឋនិងប្រជាពលរដ្ឋដូចគ្នាប្រជាពលរដ្ឋកម្ពុជាប្រជាពលរដ្ឋវៀតណាមប្រជាពលរដ្ឋឡាវគឺយើងមានទំនាក់ទំនងជាមួយគ្នាល្អណាស់អញ្ចឹងដូច្នេះសូមកុំឲ្យសាធារណជនមានការយល់ច្រឡំឬក៏គិតថាការដែលការបង្កើតប្រតិបត្តិការគម្រោង CLV នេះធ្វើឲ្យបាត់បង់ទឹកដីគឺមិនអាចទេគឺខ្ញុំជាសាស្ត្រីរស់ហើយខ្ញុំក៏ជាជនជាតិដើមភាគតិចមួយរូបដែលមានដើមកំណើតនៅក្នុងខេត្តមណ្ឌលគិរីក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទៅដែលរស់នៅទីនេះគឺយើងសុខដុមរមនាមិនដូចអ្វីដែលជនអកតេបានលើកនោះទេហើយជាពិសេសបច្ចុប្បន្ននេះគឺថានៅក្នុងខេត្តមណ្ឌលគិរីយើងរីកចម្រើនស្ទើរតែគ្រប់វិស័យក្នុងនោះក៏ដូចជាមានវិស័យទេសចរផងដែរគឺថាមានបងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវជាតិនិងអន្តរជាតិបានចូលមកទស្សនាក៏ដូចជាមកកំសាន្តនៅក្នុងខេត្តមណ្ឌលគិរីយើងខ្ញុំហើយក្នុងនោះខេត្តមណ្ឌលគិរីយើងក៏មានតំបន់ទេសចរធម្មជាតិក៏ដូចជាទេសចរផ្នែកវប្បធម៌ផងដែរហើយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបក៏ដូចជាជនជាតិដើមភាគតិចដែលមានដើមកំណើតនៅក្នុងខេត្តមណ្ឌលគិរីក៏សូមគោរពថ្លែងអំណរគុណដល់សម្តេចអគ្គមហាសេនាបតីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសូមគោរពថ្លែងអំណរគុណដល់សម្តេចបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាអាដាមលោកជំទាវស្ថាប័នថ្នាក់ដឹកនាំពាក់ព័ន្ធដែលបានយកចិត្តទុកដាក់ខ្ពស់ចំពោះការរស់នៅរបស់ប្រជាជននៅក្នុងខេត្តមណ្ឌលគិរីក៏ដូចជានៅក្នុងបណ្ដាខេត្តផ្សេងៗទៀតហើយខ្ញុំនៅតែអះអាងថាការដែលចូលក្នុងប្រតិបត្តិការ CLV នេះមិនបាត់បង់ទឹកដីទេដោយសារយើងមានបង្គោលព្រំដែនច្បាស់លាស់ហើយបច្ចុប្បន្ននេះថ្នាក់ដឹកនាំក៏កំពុងតែនឹងបន្តសកម្មភាពតាមរយៈការកសាងផ្លូវនៅតាមបន្ទាត់ព្រំដែននិងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋរស់នៅទីនេះដោយមានការផ្ដល់នៅភ្លើងទឹកផ្លូវគឺជាក្តីសង្ឃឹមសម្រាប់បងប្អូនប្រជាពលរដ្ឋយើងបាទសូមគោរពថ្លែងអំណរគុណបាទខ្ញុំបាទឈ្មោះញឹកកំភៈជាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តមណ្ឌលគិរីនេះផ្ទាល់ខ្ញុំរស់នៅទីនេះចូល40ឆ្នាំហើយបាទហើយឥឡូវនេះខ្ញុំចង់បង្ហាញអំពីចំណាប់អារម្មណ៍របស់ខ្ញុំពាក់ព័ន្ធទៅនឹង CLV បាទដែលជនមួយចំនួនបានបង្ហាញថាការបង្កើតតំបន់កិច្ចសហប្រតិបត្តិការដើម្បីធ្វើការអភិវឌ្ឍនេះនៅក្នុងតំបន់ត្រីកោនគឺជាលក្ខណៈមួយអត់ប្រយោជន៍ឬក៏គឺជាការកាត់ទឹកដីឲ្យទៅប្រទេសមួយដទៃទៀតតែនេះអ្វីដែលខ្ញុំបានឃើញអ្វីដែលខ្ញុំរស់នៅទីនេះផ្ទាល់តែម្ដងហើយខ្ញុំក៏ជាសាក្សីរស់មួយនៅក្នុងខេត្តមណ្ឌលគិរីនេះផងដែរឃើញថាក្រោមការដឹកនាំរបស់ថ្នាក់ដឹកនាំខេត្តជាពិសេសឯកឧត្តមអភិបាលខេត្តព្រមទាំងប្រមុខរាជរដ្ឋាភិបាលដូចជាសម្ដេចតេជោហ៊ុនសែនព្រមទាំងសម្ដេចធិបតីហ៊ុនម៉ាណែតនិងក្រសួងពាក់ព័ន្ធនិងអស់លោកទាំងឡាយដែលពាក់ព័ន្ធទៅនឹងការដឹកនាំរដ្ឋនេះគឺលោកមានការពិភាក្សានិងធ្វើការវិភាគពិតប្រាកដឃើញថាដើម្បីជួយបង្កើនណាជួយបង្កើននៅសេដ្ឋកិច្ចនិងជួយបង្កើននៅចរន្តសេដ្ឋកិច្ចរបស់ប្រជាជននៅក្នុងខេត្តមណ្ឌលគិរីនេះតែផ្ទាល់តែម្ដងហើយបើនិយាយអំពីការទៅអ្នកតំណងពាក់ព័ន្ធទៅនឹងការព្រួយបារម្ភរបស់បងប្អូនមួយចំនួនដែលថានឹងបាត់បង់នៅទឹកដីនោះខ្ញុំគិតថាមិនមានការបាត់បង់ទេហេតុអីបានខ្ញុំហ៊ានអះអាងថាអញ្ចឹងព្រោះខ្ញុំឃើញថារាជរដ្ឋាភិបាលលោកបានរៀបចំណាដូចជាធ្វើផ្លូវតាមខ្សែបន្ទាត់ព្រំដែនរួចជាស្រេចបង្គោលព្រំដែនក៏លោកបានរៀបចំរួចជាស្រេចដូច្នេះខ្ញុំគិតថាវាគឺជា
កិច្ចការល្អមួយដែលបង្កើនដល់សេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋបើនិយាយឲ្យចំគឺហេដ្ឋារចនាសម្ព័ន្ធវាអាចនឹងប្រស័យតាក់ទងគ្នារវាងប្រទេសមួយនិងប្រទេសមួយទៅប្រទេសមួយទៀតហើយការលំនាំនៃការហូរចូលនៃសេដ្ឋកិច្ចឧទាហរណ៍ថាផ្នែកកសិកម្មឧស្សាហកម្មសិប្បកម្មក៏យើងមានការផ្លាស់ប្ដូរគ្នារវាងខេត្តនិងខេត្តរវាងប្រទេសនិងប្រទេសផងដែរហើយជាពិសេសខ្ញុំនៅក្នុងខេត្តមណ្ឌលគិរីនេះផ្ទាល់តែម្ដងក៏ខ្ញុំបានឃើញថាកិច្ចសហប្រតិបត្តិការរវាងខេត្តនិងខេត្តគឺមានលក្ខណៈល្អប្រសើរមែនទែនហើយឲ្យតំបន់ដែលស្ងាត់បែបទេសភាពនេះឲ្យមានលក្ខណៈរីកដុះដាលឡើងកាលណាតែមានប្រជាពលរដ្ឋឬវិនិយោគទុនគាត់ចូលមកគាត់នឹងធ្វើការអភិវឌ្ឍណាទាំងក្នុងស្រុកទាំងក្រៅស្រុកហើយប្រជាពលរដ្ឋខ្មែរនៅក្នុងនេះតែម្ដងជាពិសេសដូចជារូបខ្ញុំផ្ទាល់កូនចៅរបស់អ្នកដែលរស់នៅក្នុងខេត្តមណ្ឌលគិរីនេះផ្ទាល់ក៏លោកមានឱកាសក្នុងការមានការងារធ្វើនិងទំនាក់ទំនងកាន់តែល្អទៅនៅក្នុងលក្ខណៈគេហៅថាគោលនយោបាយរបស់ជាតិបាទហើយខ្ញុំក៏ប្រឆាំងដាច់ខាតនៅលើគំនិតអគតិរបស់បុគ្គលមួយចំនួនដែលមានការព្រួយបារម្ភខ្ញុំគិតថាអត់មានចាំបាច់បារម្ភទេដូច្នេះយើងអត់មានអីត្រូវបារម្ភថាការបំពេញរបស់ប្រទេសមួយចូលមកប្រទេសមួយបានទេហើយឥឡូវនេះរដ្ឋាភិបាលយើងឃើញជាក់ស្ដែងហើយកំពុងតែរៀបចំខ្សែបន្ទាត់ព្រំដែនគឺការធ្វើផ្លូវបន្ទាត់ព្រំដែនជាមួយនឹងការបោះបង្គោលព្រំដែនរួចជាស្រេចនៅសល់តែប្រមាណភាគរយតែប៉ុណ្ណោះបាទហើយជាចុងក្រោយក៏ខ្ញុំសម្ដែងនៅទឹកចិត្តរបស់ខ្ញុំក៏សូមថ្លែងអំណរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយនឹងសម្ដេចធិបតីដែលជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នដែលលោកប្រឹងប្រែងដឹកនាំនៅប្រទេសនេះឲ្យរីកចម្រើនតទៅមុខឃើញថាក្នុងខេត្តយើងកាប់ចាប់ផ្ដើមរីកចម្រើនច្រើនណាស់អូនចាប់ផ្ដើមរីកចម្រើនច្រើនណាស់មានហេដ្ឋារចនាសម្ព័ន្ធមានទឹកមានភ្លើងអីគ្រប់គ្រាន់ទាំងអស់មិនមែនដូចពីមុនចង់ទៅភ្នំពេញកន្លះខែបានទៅដល់មកពីភ្នំពេញកន្លះខែបានមកដល់អត់ទេឥឡូវនេះគឺតែ6ម៉ោង5ម៉ោង6ម៉ោងគឺទៅដល់ហើយ